អ្នកស្រាវជ្រាវភាពយន្តខ្មែរក្នុងទសវត្សរ៍ទី60ដល់70លើកឡើងថាប្រទេសទាំងអស់ក្នុងទ្វីបអាស៊ីសុទ្ធតែមានស្នាដៃមាសផ្នែកភាពយន្តដោយក្នុងនោះស្នាដៃមាសរបស់ប្រទេសកម្ពុជាគឺស្ថិតក្នុងកំឡុងទសវត្សរ៍ទី60ដល់70លោកឆោមវិរៈគឺជាសមាជិកក្រុមព្រះសូរិយាដែលជាក្រុមយុវជនធ្វើការស្រាវជ្រាវលើភាពយន្តខ្មែរក្នុងទសវត្សរ៍ទី60ដល់70ក្រុមនេះក៏ធ្វើការអភិរក្សនិងអភិវឌ្ឍភាពយន្តទាំងនោះដោយធ្វើការផ្សព្វផ្សាយជូនប្រជាជនខ្មែរនៅក្នុងអាស៊ីប្រទេសណាក៏មានស្នាដៃមាសដែរនៅប្រទេសថៃស្នាដៃមាសរបស់គេគឺនៅក្នុងទសវត្សរ៍ឆ្នាំ70កម្ពុជាស្នាដៃមាសរបស់យើងតាំងពីឆ្នាំ60ដល់75នៅប្រទេសវៀតណាមក៏មាននៅកូរ៉េក៏មានដូច្នេះយុគមាសនៃភាពយន្តរបស់យើងខ្ញុំគិតថាឆ្នាំមុននឹងខ្មែរក្រហមចូលដល់ភាពយន្តខ្មែរយើងមានភាពល្បីល្បាញខ្លាំងណាស់ទាំងនៅអាស៊ីនិងអឺរ៉ុបគូเก่งกองภาพยนตร์ชนะ6ตุ๊กตาทองและรางวัลสิงโตทะเลจัดงานมหกรรมภาพยนตร์แห่งเอเชียครั้งที่19งูเก่งกองยอดภาพยนตร์แนวแปลกเรื่องเยี่ยมที่สุดที่ดังมาแล้วทั่วตลาดโลกนำแสดงโดยเจียยุทธรดีสเวทยอดดาราเด็กเด็กหญิงวิจิตรผมเจ้านี่แหละมันเป็นงูตามพวกไอ้ระบายตบเตียตอนมันจะทานเจ้าในกิจจนในบาร์เต้ยังสมบัติอาจารย์โดยฉะนั้นให้ปานเจียในทั้งไอ้ตีบับไข่ตัวลากับน้องมองนี้นี่มันเข้าในประเทศเซียมฟิลิปปินส์อินโดนีเซียมาเลเซียมีกรงสังกบรัยมาสมาชิกยกตัวเป็นจังในสกีเพียบยนต์ในอารมณ์ประโกนาประใบดาเปรียบรมตนาคอดโลกบานยกสายยนต์ในอ่อนนู้นตัวเป็นจังในอารมณ์មានរឿងច្រើនណាស់អប្សរារឿងឆាយាលើអង្គររឿងវាសនាកុសលសិតតែជាបង្ហាញអំពីអត្តសញ្ញាណចិត្តនិងទស្សនវិជ្ជានៅក្នុងសង្គមរាជនិយមដល់ពេលសម័យសាធារណរដ្ឋខ្មែរយើងបានយកខ្សែភាពយន្តដែលផលិតករគាត់ល្បីល្បីដូចលោកលីប៊ិនជីមលោកលីយូសរៀងលោកទីលំគុនលោកឈានុកអីយកទៅប្រចាំងនៅប្រទេសជិតខាងយើងដូចជាថៃវៀតណាមឡាវហើយមានភាពយន្តខ្លះបានទៅដល់ប្រទេសឥណ្ឌូនេស៊ីសិង្ហបុរីហើយនិងប្រទេសចិនទៀតផងដូច្នេះពួកយើងគិតថាមរតកដ៏មានតម្លៃទាំងអស់នេះត្រូវបានខ្មែរក្រហមបំផ្លាញមួយផ្នែកធំដូច្នេះយើងគួរតែស្វែងជ្រាវឡើងវិញព្រោះថាយុគនេះគឺជាយុគមួយដែលគេបានសន្មតថាជាយុគមួយដ៏មានតម្លៃសម្រាប់ជាតិយើងបីជាភាពយន្តជាច្រើនត្រូវបានបំផ្លាញក្នុងរបបប្រល័យពូជសាសន៍ក៏ដោយក្រុមព្រះសូរិយានៅតែមានលទ្ធភាពក្នុងការស្វែងរកភាពយន្តក្នុងទសវត្សរ៍ទី60ដល់70មួយចំនួនតាមរយៈរោងភាពយន្តនិងបណ្ណាសាទាំងក្នុងប្រទេសនិងក្រៅប្រទេសយើងត្រូវស្គាល់ទីមួយគឺរោងកុនអ្នកណាទីពីរតួអ្នកណាខ្លះឧទាហរណ៍គង់សំអឿនគាត់បានស្លាប់ក្នុងរបបខ្មែរក្រហមដូច្នេះកូនណាដែលគង់សំអឿនលេងគឺស្ថិតតែក្នុងសម័យឆ្នាំ60 70ទាំងអស់ទី2យើងត្រូវស្គាល់ថាតើស្រុកយើងពីដើមក្រុងណាដែលស៊ីវិល័យក្រុងរាជធានីភ្នំពេញជាក្រុងស៊ីវិល័យជាងគេទាំងនៅកម្ពុជានិងនៅអាស៊ីក្រុងបាត់ដំបងជាក្រុងមួយដែលមានរោងកុនអត់ទៅ7រោងនៅកំពង់ចាមមាន4រោងនៅកំពតមាន4រោងដូច្នេះក្រុងទាំងអស់ហ្នឹងសុទ្ធតែមានឯកសារនិងអាចនឹងមានការរក្សាទុកពីប្រជាជនដែលរស់នៅទីនោះម៉េចដែរអត់ជួយជួយគ្រាអ្នកនេះបានហ៎ម៉េចពេញហ៎ចេះស្ដាប់ខ្មែរទេនៅប្រទេសគេគេតម្កល់ទុកនៅក្នុងបណ្ណាសារដ្ឋានឬក៏បណ្ណាល័យដែលគេតម្កល់ទុកកសែតអីអញ្ចឹងណាយើងទៅកូពីមកយើងទៅកូពីដូចថានៅប្រទេសថៃគេគិតលុយដោយសារតែទី1ខ្ញុំស្គាល់ប្រធានអាខាយនៅនោះគេគិតលុយពីយើងឯងហើយដល់ពេលនៅម៉ាឡេស៊ីនៅសិង្ហបុរីហ្នឹងគឺគេគិត1ដុល្លារអញ្ចឹងយើងមានរកឃើញមិនអាចកូពីមកទៅអស់មកហើយគិតលុយឲ្យគេទៅគេគិតជាសាធារណៈគេទុកជាសម្បត្តិសាធារណៈឲ្យឥឡូវ
អ្នកស្រាវជ្រាវភាពយន្តខ្មែរក្នុងទសវត្សទី60ដល់70អាងថារាល់ភាពយន្តដែលពួកគេបានរកឃើញមិនមែនសុទ្ធតែអាចដាក់បញ្ចាំងជូនសាធារណជនទាំងអស់នោះទេពីព្រោះឯកសារមួយចំនួនត្រូវបានខូចរីឯខ្លះទៀតមានជាប់ពាក់ព័ន្ធជាមួយកម្មសិទ្ធិបញ្ញាឯកសារខ្លះវាជាមរតកវិជ្ជាអាខាយយើងមិនអាចប្រើវិញបានទេទីហោដូចរូបថតយើងបានត្រឹមតែតាំងទៅអីអញ្ចឹងណាហើយបើហ្វីលកុនមានហ្វីលខ្លះដាច់កណេកណាអីអញ្ចឹងយើងប្រើអត់បានទេតែបើយើងបានវាជាសំនាងជាកុសលយើងទៅយើងរកឃើញល្អមកយើងអាចយកមកប្រចាំងបានអឺនិយាយទៅកម្មសិទ្ធិបញ្ញាបច្ចុប្បន្នសិទ្ធិនៅលើសិទ្ធិក្រុមគ្រួសារដូចជាខ្សែភាពយន្តខ្លះបានយើងមានមែនប៉ុន្តែភាពយន្តហ្នឹងម្ចាស់គេគេនៅរស់អញ្ចឹងយើងត្រូវសុំសិទ្ធិគេក្នុងការផ្សព្វផ្សាយសុំសិទ្ធិគេក្នុងការដាក់បញ្ចាំងគ្រប់សពបែបយ៉ាងទៅក្រុមបេសោយ៉ាធ្វើគឺគោរពច្បាប់គោរពនេះវាមានផលល្អពីទី1គោរពដល់ស្នាដៃរៀមច្បងទី2គោរពក្នុងការផ្ដល់សិទ្ធិឲ្យគ្នាទៅវិញទៅមកក្នុងក្របខ័ណ្ឌច្បាប់នៃប្រទេសកម្ពុជាយើងគឺច្បាប់កម្មសិទ្ធិបញ្ញានឹងឯងដូច្នេះពួកយើងខ្សែយន្តខ្លះបងប្អូនគាត់អត់បងប្អូនគាត់នៅរស់គាត់ស្លាប់កូនគាត់នៅរស់យើងទៅសុំសិទ្ធិកូនគាត់ដើម្បីសុំថាទោះបីយើងមានមែនតែគេមិនឲ្យយើងក៏យើងប្រជាបានដែរអញ្ចឹងយើងត្រូវសុំសិទ្ធិពីគេឲ្យត្រឹមត្រូវមានលិខិតស្នាមត្រឹមត្រូវហើយទើបយើងយកមកបញ្ចាំងជួយប្រជាពលរដ្ឋយើងបានមើលសមាជិកក្រុមព្រះសូរិយារូបនេះលើកឡើងថាក្រុមព្រះសូរិយានឹងបន្តស្រាវជ្រាវអភិរិយនិងអភិវឌ្ឍស្នាដៃភាពយន្តខ្មែរក្នុងទសវត្សទី60ដល់70លើពីនេះក្រុមព្រះសូរិយានឹងធ្វើការអភិវឌ្ឍស្នាដៃភាពយន្តទាំងនោះបន្ថែមទៀតតាមរយៈការបង្កើតកម្មវិធីនានាដូចជាកម្មវិធី10000អាឡ័យដែលនឹងប្រព្រឹត្តឡើងក្នុងដើមខែសីហាក្នុងគោលបំណងចាក់បញ្ចាំងភាពយន្តខ្មែរជួបជុំសិល្បករសិល្បករនីជើងចាស់ការប្រគំតន្ត្រីចម្រៀងដកស្រង់ចេញពីខ្សែភាពយន្តនិងការដាក់តាំងបង្ហាញសម្លៀកបំពាក់ដែលនៅសេសសល់តាំងពីទសវត្សរ៍ទី60ដល់70មិនតែប៉ុណ្ណោះក្រុមព្រះសូរិយាក្រុងនឹងធ្វើបណ្ណាល័យដែលមានរក្សាទុកនៅស្នាដៃក្នុងទសវត្សរ៍ទី60ដល់70ទាំងអស់ដើម្បីឲ្យសាធារណជនចូលសិក្សានិងទស្សនាដោយសេរី
Thank you.